សួស្តីអ្នកនរគ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញដែលថ្ងៃនេះគឺយើងមាន model MSI ថ្មីមួយទៀតសម្រាប់ធ្វើការ unboxing ជូនអ្នកនរគ្នាហើយមកនេះគឺ best batch មែនតើ the best deal មែនតើសម្រាប់អ្នកនរនេះជាពិសេសអ្នកដែលគាត់ជាសិស្សានុសិស្សគាត់ប្រពន្ធតែស្វែងរក laptop ដែលវាមានកម្លាំងខ្លាំងហើយវាមានតម្លៃមួយដែលយើងអាចទទួលយកបានអ្នកដែលគាត់ចូលចិត្តចេញទៅខាងក្រៅអញ្ចឹងជាពិសេសគឺចូលចិត្តស្រីបែប viewer មកគឺវាលក្ខណៈបែប fashion អញ្ចឹង soខ្ញុំគិតថាមួយនេះប្រហែលជាស័ក្តិសមសម្រាប់អ្នកនរអស់គ្នាហើយនៅថ្ងៃនេះខ្ញុំក៏នឹងធ្វើការបង្ហាញពី MSI Center ចំនួនថ្មីរបស់ MSI ផងដែរដែលវា reflect ជាមួយនឹង MSI Dragon Center ដែលវាសេរីចាក់ចំនួនមុនផងដែរអញ្ចឹងក៏បើខាងពេលយូរយើងមក unboxing នៅ model នេះមួយសិន model មួយនេះគឺមានឈ្មោះថា MSI Cyborg 15បាទហើយ model មួយនេះគឺជា model A12V អញ្ចឹងវាបែងចែកជា2 model ដែល model មួយគឺប្រហែលជាខ្ទង់ល្បាក់$1000ដុល្លារហើយសម្រាប់ model មួយនេះគឺ best recommend សម្រាប់អ្នកអស់នេះគឺ1199ដុល្លារអ្នកអាចដល់មកទិញតាមបណ្ដាហាងកុំព្យូទ័រផ្សេងៗបានដែលមានដៃគូសាកាចំនួននឹង MSI ដើម្បីទទួលបានការធានារហូតដល់ទៅ2ឆ្នាំចូលមកយើង stand unbox តាប៉ុត laptop ពេលនេះអ្នកអស់ទិញមកគឺវាមិនមែនមានតែប្រអប់ហ្នឹងវាមានប្រអប់ជាឡាងមួយទៀតដែលខ្ញុំជុលដាក់ឲ្យអ្នកអស់នៅមើលនៅក្នុងប្រអប់ឡាងគេមានប្រអប់ laptop បែបនេះមួយនិង free phone កាតាប MSI មួយនិងសម្ភារៈផ្សេងផ្សេងទៀតហ្នឹងបើមិនទៅតាមហាងកុំព្យូទ័រគេថែមជូនអ្នកអស់នេះគេមាន promotion មានអីចឹងណា so យើងមើលខាងគៀនរបស់វាប្រអប់វាគឺយើងត្រូវសម្លឹងមើលទៅលើខាងគៀនរបស់វាខាងគៀនវាហ្នឹងគឺនិយាយពី spec របស់ laptop មួយហ្នឹងដែល spec laptop មួយហ្នឹងគឺមួយនេះគឺនិយាយពីពណ៌នៅខាងលើរបស់វាពណ៌ខ្មៅយ៉ាប្រភេទ translucent black បាទជាមួយនឹងអេក្រង់របស់វាគឺ 15.6 inch full HD anti glare IPS level 144 Hz ហើយចំពោះ CPU របស់វាគឺCore i7 ចំនួន 12 បាទចំណែក GPU របស់វាគឺ 5680G on original core វាសេរីថយហើយ 5680 RTX បាទចំពោះ SSD របស់វាគឺ 512G ចឹងចំណាយ RAM របស់វាគឺ 8GB ដើមវាស្មើនឹង 16G ហើយវាប្រហែលដល់ Windows 11វាមាន license មកជាប់ជាមួយនឹង license សម្រាប់ laptop ដែលយើងទិញពី MSI គេដាក់ license ឲ្យយើង free GOM key ដែលវាជាប់រហូតសម្រាប់លើ laptop នឹងផ្ទាល់ចឹងយើងបបាច់ប្រវាក់នៅក្នុងការទិញ license យកមកបន្ថែមទៀតចឹងយើងមកខាត់ពេលយើងធ្វើការ unboxing នឹងអស់គ្នាដែលយើងបើកប្រអប់វា mouse អមេគឺយើងបើកបែបនេះហើយមានស្ពកមួយនៅខាងក្រោយចាំមើលអត់ទៅគឺអូវីសបែបនេះវាបើកមកគឺណាឃើញចម្រុះវាបែបនេះហើយនេះគឺជា laptop ដែលវាត្រូវបានបិទខ្ចប់ដោយshield របស់វាដែលជាកណាត់ពណ៌ខ្មៅចឹង laptop ដែលថ្មីពេលណាបើកមកគឺមានកណាត់ពណ៌ខ្មៅដែលដើម្បីរុំវាបាទមកជាមួយ shop ស្រាប់តែម្ដងគេតបនៅណារឡៃខ្ញុំចង់ឲ្យអមើលថានៅក្នុងប្រអប់ហ្នឹងវាមានតែគេខ្លះចឹងមុននឹងខ្ញុំបង្ហាញរូបរាង laptop មួយហ្នឹងជូនអ្នកទាំងអស់គ្នាចឹងវាក៏សម្រាប់ model មួយនេះ MSI ក៏បានបន្ថែមជូននៅ sticker សម្រាប់ owner ធ្វើការបិទ owner ចង់យកមកលេងមកលេង style យ៉ាងដែរបន្តែខ្ញុំមិនរកប្រហែលនឹងយកបិទមួយ laptop ឯងយកបិទមួយផ្សេងនេះវាល្អជាងជាមួយនៅសភៅណែនាំរបស់ក៏បានធានាជាដើមបាទហើយបាត់ខាងក្រៅរបស់វាគឺមានភ្ជាប់ជាមួយនឹង mouse បាទចូលជាឆ្នាំសាក់មកជាមួយបន្តែឆ្នាំសាក់នេះគឺអាសាខ្ញុំហែកហើយហើយអញ្ចឹងឆ្នាំសាក់របស់វាគឺវាត្រូវបានវិកសាប់ផងដែរនិយាយទៅនេះគឺជាអ្វីយើងទទួលបាននៅក្នុងប្រអប់ពេលដែលយើងទិញ laptop MSI model មួយនេះអញ្ចឹងទីទៀតខ្ញុំនៅបង្ហាញពីអូហូរៀងរបស់ model នេះថាវាពិសេសត្រង់ណាដែលគួរតែទាក់ទាញចំណាប់អារម្មណ៍របស់អ្នកទាំងអស់គ្នាកុំឲ្យខាត់ពេលយូរ Let's get into the video ចំណុចដែលសំខាន់គឺយើងនឹងនិយាយពី spec របស់ laptop មួយនេះសិនសួរពូអ្វីអ្នកចង់ដឹងបច្ចុប្បន្នយើងចាំមកទៅសំញាំច្រើនទៅ re-wrap ច្រើនថា spec វាធ្វើអីបានខ្លះធ្វើអីបានខ្លះជូនអ្នកនរគ្នាព្រោះខ្ញុំគិតថាមកដល់ចំណុចនេះហើយគឺអ្នកនរគួរទៅស្វែងយល់បានច្រើនពី spec របស់វាអញ្ចឹងបើយើងចង់ដឹងពីតក្កតជាមួយនឹង spec នេះយើងអាច research បន្ថែមបានដល់ខ្លួនឯងពីព្រោះតក្កតជាមួយនឹងការសម្រេចចិត្តទិញ laptop គឺសំខាន់ជាងគេគឺចាក់ដឹងពី spec របស់វាគឺជាកត្តាដំបូងដែលយើងត្រូវបានដឹងចឹងចង់ឲ្យអ្នកដឹងថាសម្រាប់model មួយនេះដែលវាត្រូវបានឌីហ្សាញឡើងមកវាគឺជាប្រភេទ fashion style ដែលវាត្រូវបានស្រោប
មកដល់យកប្រភេទជន់នៅខាងក្រោមនៅមានជន់នៅក្បាលខាងលើនេះមួយទៀតដែរអឺសម្រាប់ជន់ក្បាលខាងលើនេះគឺយើងអត់ប្រាកដទេគឺខ្ញុំនឹងដាក់វីដេអូឲ្យអ្នកអស់មើលគ្នាមើលដែរអឺធម្មតាសម្រាប់ការបិទបើក laptop អឺអ្នកខ្លះក៏គិតថាអូយើងត្រូវបើកយើងត្រូវបើកចំកដាលយើងខ្លាចដល់ពេលយើងបើកចាហៀងយើងបើកចាហៀងទៅយើងខ្លាចវាមានការបាក់បែកឬមកវាមានការ wind screen អញ្ចឹងទៅតែសម្រាប់ laptop ដែរគឺមកមកវាបញ្ហាដែល laptop ណាស់នេះស្វិនអត់សូវមកឬមកក៏ស្ដៅវាអាចនឹងមានបញ្ហាអញ្ចឹងទៅស្វាមួយនេះអត់បញ្ហាទេអ្នកនរអងនេះអឺវាបានធ្វើជាបណ្ដោះចេញមកនៅចំចំណុចកណ្ដាលមួយដែលវាមានជាប់មួយនៅខាងលើនេះតែយើងអត់ចាំមិនទៅប្រវត្តិយើងអត់ចាំមិនទៅលូបដៃមួយទៅសកតទេព្រោះពេលខ្លះដៃយើងអាចនឹងជាប់កាន់របស់ផ្សេងផ្សេងយឺដើមអញ្ចឹងវាមានគែមមួយសម្រាប់បណ្ដោះចេញមកឲ្យយើងដែលយើងអាចគ្រាន់តែលូបដៃមួយយើងលើកទៅ laptop នោះឡើងមកគឺវាក៏អាចធ្វើការបើក screen បានដែរឲ្យតែចំចំណុចកណ្ដាលនេះវាបានបណ្ដោះនោះចេញមកទៅបានដែរអូនណាស់ឆ្ងល់ណាស់ហេតុអីបានជាមួយនៅ Cyborg មួយហ្នឹងអឺវាបណ្ដោះអាចអាកតាមខាងលើនឹងវាចេញមកវាបដោះមកដើម្បីយាយចឹងទៅហើយខាងក្រោមវាគឺត្រូវបានស្រាប់ទៅជាប់វាមកវាស្អាតមែនទែនដែរអឺការ design របស់វាគឺជាលក្ខណៈស្រាលដែលទម្ងន់របស់វាគឺដល់2គីឡូហ្នឹងអានេះចឹងសម្រាប់សិស្សានុសិស្សគឺអឺងាយស្រួលក្នុងការយកវាចន្លោះតាមខ្លួនមែនទែនតែយើងអាសាចេញក្រៅយើងអាសាទៅធ្វើកិច្ចការនៅខាងក្រៅជាដាប់ចំពោះ spec របស់វាគឺវាជាប្រភេទ screen ដែលវាមានទំហំ 15.6 Full HDវាជាប្រភេទ anti glare ដែលវាប្រើជាប្រភេទ IPL level ដែលវាមានល្បឿនរហូតដល់តែ 144 Hz នឹងក៏ប៉ុន្តែមកល្មមយើងប្រើសម្រាប់អ្នកដែលអត់មានរីតម្រូវការខ្ពស់ខ្លាំងដូចជាសិស្សសានិស្សិតអីមកល្មមយកទៅរៀនហើយបើមិនជាអ្នកណែគាត់ធ្វើការមកល្មមក៏អាចយកវាទៅប្រើបានដែរមកធ្វើការឲ្យលេងហ្គេមគឺមួយនេះដូចបេះយ៉ាហើយសម្រាប់ CPU របស់វាគឺ Core i7 ចំនួនទី12ខ្ញុំគិតថាប៉ុណ្្នេះគឺវា M ហើយវាអាចមានសមត្ថភាពនៅក្នុងការអត់ហ្គេមធំៗបានពី70ទៅ100 frame ដែរពូសក់ដែរចំជាមួយនៅ CPU របស់វាគឺរហូតដល់ទៅ RTX 4060ចំនួន 8G ចឹងស្ពេកមកវាចង់ស្មើនឹង custom PC ធំៗដែរជាមួយនឹងរលៃប៉ុណ្ណេះខ្ញុំគិតថាវាដល់បេះអាចទទួលយកបានដែល SSD របស់វាគឺ512G សំខាន់គឺ PCI Gen 4 slot របស់វាមានដល់4 slot យើងចង់អាចបន្ថែមបានគឺអែមមែនទែនតាមតម្រូវការរបស់យើងតែម្ដងបាទហើយបារ៉ែមរបស់វាគឺវាមានតែ 16G ជាប្រភេទ DDR5 ដែលវាធ្វើបានពាក់ឡើងដោយ 8GB ដែរប៉ុន្តែយើងអាចធ្វើការ upgrade វាបានរហូតដល់ទៅ 64G នៅអានេះចឹងគាត់ថាវាក៏ច្រើនអាចនឹងធ្វើការសម្រេចចិត្តបានអាចពេលដល់ 64G ក៏ព្រីហើយបើ Windows វាដូចខ្ញុំបានបញ្ជាក់ប្រាប់តាំងពីមុខនៅពេលដែល unbox ចឹងរហូតពេលដែលយើងទិញនៅ Phone មកវាមានការធានា2ឆ្នាំអរវាមានតាម Windows របស់មួយ license មកស្រាប់ទៀតជាមួយនឹង OEM key ដែលយើងឈប់ទៅគឺវានឹង set key ស្រាប់តែយកចាំបាច់ទាំងអស់មើល thing key ម្ដងទៀតបានទេហើយយើងគ្រាន់តែបានជាមួយនឹង Microsoft account មកគឺវាផ្សារជាប់ឲ្យយើងស្រាប់ចាំងាយស្រួលមែនទែនជាមួយនឹង laptop មួយនេះហើយនេះគឺជា laptop ចំនួនទី13របស់ MSI ដែលខ្ញុំចង់បង្ហាញនៅនេះវាជា laptop ចំនួនក្រោយវាតាំងតចេញមកប្រហែលជា2ខែទេនៅខែ2ដែលលេខកូដនេះគឺជាលេខកូដK8 នាំចូលនៅខ្មែរជាផ្លូវការតែម្ដងនៅលើប្រអប់មើលនៅអបានមើលគឺឃើញហីនៅត្រង់ចំណុចប្រអប់ហ្នឹងអញ្ចឹងយើងអាចមើលពី QR អាចមើលពី information នៅលើប្រអប់មុននឹងយើងទៅយកមកបានដើម្បីច្បាស់ថាតើផលិតផលហ្នឹងគឺនាំចូលជាផ្លូវការដោយ MSI ដែរអត់អញ្ចឹងបាទខ្ញុំចង់ថា server ការតេស game ជាផ្លូវការដែលខ្ញុំប្រហែលជាអត់បានតេសឲ្យអ្នកទាំងអស់គ្នាមើលទេដោយសារតែខ្ញុំនៅនេះយកតេសមកជាផ្លូវការតែម្ដងតេសពី MSI ផ្ទាល់ពីព្រោះមកដល់ពេលនេះអត់ spec ប៉ុណ្ណេះហើយយកចាំបាច់ទៅ show up អីច្រើននៅនរនេះមើលទៅខ្ញុំបាត់បង្ហាញពីការតេសរបស់ខ្ញុំខ្លះខ្លះហើយនឹងការតេសជាផ្លូវការពីខាងក្រុមហ៊ុនផ្ទាល់តែម្ដងគឺយើងឃើញថាសម្រាប់ការលេងទៅលើ 18 channel of Tom Wider គឺយើងបាន 106 frame ហើយសម្រាប់ Assassin's Creed គឺ ultra high តែម្ដងគឺ 18 គឺបាន 86 frame Fahrenheit គឺ ultra គឺបាន 18 75 frame ចំណែក Cyborg ផាំងគឺ ultra outជាមួយនឹង DLSS on គឺយើងបានដល់រហូតដល់ទៅ 70 frame អញ្ចឹងបានចាប់រកធំមួយនេះវាអាចបើទោះបីជាតម្លៃវាប៉ុណ្ណឹងប៉ុន្មាន spec វាប៉ុណ្ណឹងប៉ុន្មានវាអាចរកបានអត់ម៉ាល់ប្រមមដូចយើងបានទាំងគឺច្រឡោះពី game នោះធំគឺ70ទៅ100 frame អញ្ចឹងប៉ុណ្ណេះគឺយើងអាចមកមកយើងអាច enjoy game នៅខាងក្រៅបានតាមពេលណាដែលយើងយកដាក់វាតាមខ្លួនយកវាទៅធ្វើការប៉ុន្តែយើងចង់ sleep វាជាមួយនឹង gaming mode បានគួរសមយើងចង់បូក time frame គឺអាចដាក់វាជាមួយនឹង interval monitor ឲ្យបន្ថែមបាននៅផ្ទះនៅអីចឹងយើង set up ជា
workspace របស់យើងអញ្ចឹងដែរបាទអញ្ចឹងយើងចង់និយាយមួយនេះអត់តាក់ទងជាមួយនឹងនៅខាងស្ដាំរបស់វាផ្នែកខាងស្ដាំផ្នែកខាងស្ដាំរបស់វាផ្នែកខាងស្ដាំរបស់វាគឺវាមាន run USB BGP Gen 1ជាប្រភេទ Type A ចំនួន1មាន USB BGP Gen 1 Type C ជាមួយនឹង runDP ចំនួន1អានឹង run HDMI 2.1 ដែលវាអាចបាញ់ទៅកាន់ monitor បានរហូតដល់ទៅ 4K 60 frame នឹង run RJ 451ចំណែកផ្នែកខាងឆ្វេងរបស់វាគឺវាមាន run 1ដែលជា run លក្ខណៈ Kensington lock បាទដែលជា run សម្រាប់ lock sound ជាមួយនឹង run USB BGP Gen 1 Type A ចំនួន1និង run audio combo check ចំនួន1បាទតាម model នេះវាអាចធ្វើការ support បានទាំង HDMI និង USB Type C ជាមួយនឹង display port បានទីផងដែលវាអាចប្រើប្រាស់ monitor បានរហូតដល់ទៅ2នៅក្នុងពេលតែមួយពពក model MSI នេះខ្ញុំប្រាប់អ្នកនរនេះវាដែរផ្លិចរឿងការបែងចែក data cap key របស់វាជាប្រភេទ ASD ជាមួយនឹង raw key របស់វាទីតែសម្រាប់ឲ្យអ្នកងាយស្រួលក្នុងការ custom ប្រភេទ gaming ជាដើមយើងមើលទៅគឺវាដាច់ delight មិនដឹងវាខុសគ្នាអញ្ចឹងបើអ្នកនរនេះអ្នកដែលអត់ទៅបានលេង game ពេលទៅទីណាប់ផងមកច្រើនអាមិនបានអាខេទាំងអស់នឹងវាខុសគ្នាពីឈីផ្សេងផ្សេងយេដូចខ្ញុំវារកចូលវិស័យ game មើលថង gaming ណាដែលវា fly flyចាំគេដាក់ទៅវិញសុំព័ត៌មានតាមប៉ារ៉ា ASD ដែលយើងនិយាយលេង game oh shit បាទចាំខ្ញុំចង់ឲ្យអ្នកដឹងពីគីខ្លះខ្លះតាក់ទងជាមួយនឹងការសមួរទៅលើតាក់ទងជាមួយនឹងការសមួរទៅលើ KF on របស់យើង KF on របស់យើងពេលដែលយើងចុច KF on ample គឺយើងដល់ profile gaming ឲ្យ performance laptop របស់យើងមានការផ្លាស់ប្ដូរតាមតម្រូវការរបស់យើងឧទាហរណ៍ពេលយើងចុចអញ្ចឹងទៅអា on មួយនឹង ampleវាមានជាលក្ខណៈ smart មានជាលក្ខណៈ AI មានជាលក្ខណៈ stream ឬ laptop របស់បាន smooth ឬមកក៏បានខ្លាំងតាមតម្រូវការរបស់យើងអញ្ចឹងតែយើងអាច know performance វាបានបាទហើយបន្ទាប់មកយើងអាចធ្វើការប្រើ FN ជាមួយនឹង raw key បើសិនយើងបើក FN ទៅខាងលើហើយ FN ឡើងលើអញ្ចឹងទៅអញ្ចឹងយើងបើកហៅដល់ហើយយើងចុចវាម្ដងមកវិញគឺវាតម្លាក់មក normal វិញវាចុចវាម្ដងវិញគឺយើងមកវាខ្លាំងវិញហ្នឹងបាទអញ្ចឹងរបស់ហានញ៉ាំដល់លើវីដេអូនៅផងដែរបាទហើយបើសិនជាយើងដាក់វាចុះផងគឺយើងមិនបើកជាមួយនឹង cross share ផងដែរបាទហើយបើយើងចង់សរសេរ cross share ហ្នឹងគឺយើងអាចចូលទៅកាន់ MSI Center General Setting បងប្អូនក៏អាចធ្វើការ no cross share បានដែរហើយមួយទៀតបើអ្នកនរអត់ចង់ប្រើ check FN ជាមួយនឹង key F1 S2 F3 3ញ៉ៃញ៉ៃហ្នឹងទេអ្នកនរគ្រាន់តែ check FN មួយនឹង escape ហ្នឹងទៅអ្នកនរអាចផ្ដាច់វាបាននេះជាងលើក្រោយយើងគ្រាន់តែ check F1 S2 ហ្នឹងទៅវាទៅ direct ទេមានដាច់អា FN ហ្នឹងយកចាំបន្តិចចុច AV ម្ដងនេះញ៉ៃញ៉ៃមានធីបជូនអ្នកណាម្លាខ្លះបើយើងចង់ឲ្យ laptop នោះវា full performance ពេលដែលយើងទៅដល់កន្លែងណាដែលវាមានភ្លើងដោតមុននឹងយើងបើក laptop នេះយើងដោតភ្លើងជាមុនទៅអញ្ចឹងវាឲ្យកម្លាំងរបស់វានៅ performance របស់វាទៅដំណើរការបានល្អដែលវាអាចឲ្យយើងលេង game ឬមកយើងធ្វើការដែលវាមានទម្ងន់ធ្ងន់ធ្ងន់អស់បានវា smooth បានរលូនជាងយើងប្រើដែលវាបើកព្រឹកណាដល់ត្រាប់ថាតែតើមានវាចាំបាច់វាត្រូវការយើងដកភ្លើងបើយើងដកភ្លើងតិចគឺកម្លាំងរបស់វាអត់ណល់ទេដោយសារតែវាត្រូវការភ្លើងជំនួយពីខាងក្រៅបាទហើយថ្ងៃនេះខ្ញុំនឹងមកបង្ហាញអ្នកតេតតជាមួយនឹង MSI Cyborg ផងដែរចង់បង្ហាញពីរបៀបនៅក្នុងការស្វែងយល់ពី MSI Cyborg តើតើមុខងារ MSI Cyborg វាមានអត្ថប្រយោជន៍អ្វីខ្លះហើយវាមានអ្វីខុសប្លែកពី MSI Dragon Cyborg ពីមុនមកដែលធ្លាប់មាននៅក្នុង MSI ផងដែរចាំមកមក Happy You យើងមកមើលពី MSIcenter ទាំងអស់គ្នាសូមអ្នកនរអស់គ្នានៅលើក្រោមនេះគឺជា MSI Center ដែលវានឹងបង្ហាញរាល់ទិន្នន័យផ្សេងៗដូចជា hardware monitor ឬ chip future ចំពោះអ្នកនរអស់គ្នាចឹងមកអ្នកនរយល់ថាវាខ្មៅវាពិបាកមើលអ្នកនរនេះអ្នកអាចធ្វើការដោះវាមកសបានដោយមើលកន្លែង setting នេះចឹងខ្ញុំចង់បង្ហាញអ្នកនរសិនវាមាន2ចំណុចសំខាន់ៗចំពោះអ្នកនរនេះវាមានកន្លែង hardware monitor និង future កន្លែង future នេះគឺជាកន្លែងសម្រាប់ឲ្យអ្នកធ្វើការកំណត់ទៅលើមុខងារផ្សេងផ្សេងហើយឬមកយើងអាចចុចកន្លែង future set នេះក៏បានដែលយើងអាចធ្វើការចូលទៅទាញយកនៅ app ណាដែលយើងអត់បានទាញយករបស់ MSI Center បានតែអានេះគឺខ្ញុំបាន install វាអស់ហើយអញ្ចឹងមកយើងអត់បាន install យើងអាចទៅ install វាបន្ថែមបានសម្រាប់មុខងារណាដែលយើងអត់ស្គាល់ចេះប្រើអញ្ចឹងទៅតែខ្ញុំបង្ហាញបានតែមុខងារណាដែលសំខាន់ទេមុខងារណាដែលអត់សូវសំខាន់យើងនឹងនិយាយវានៅពេលក្រោយក៏បានដែរចឹងខ្ញុំដោមកនៅ setting មានដល់ line mode សិនឲ្យវាស្រួលមើលយើងអាចដោមកពណ៌សបានហើយកន្លែងនេះគឺយើងអាចចុចបើកវាមកកន្លែង start MSI Center automatically when system start នេះគឺបានន័យថាវានឹងបើកនៅពេលដែលរាល់ពេលដែលយើងបើក computer មកគឺអាហ្នឹងវានឹងបើកមកជាមួយដែរចឹងយើងគួរតែបើកវាទៅវាល្អជាង
chính cho là user set mục nghĩa là nhóm mà sao phần thành những cái kêu cái loại mục nghĩa ở user scenario chẳng cái loại những cái chữ cái loại thành thành mình tên đại dương ai chụp cả cầm mặt chụp cả phát đồ với bán chỉ thôi mà nè nó bây để dương thở nó khang khẻ với chẳng dương ai thở chỉ mục nghĩa smart auto bán đại viên thở ai mà chụp nổi đại viên là chụp optimize nơi mà sân bao dương ai viên switch tới tam chip lại là AI engine để việc phở khu phố bao switch ai dương auto mà thích nơi tam là bởi ca để dương có bông tập hợp về phát triển bọn này chẳng tới một tí hoa bởi linh thì em với switch tập hợp bọn mua để việc phụ hồi chẳng với dương phở thông mà với switch mà thông mà đá với dương chẳng tới chẳng dù mẹp extreme bởi phó môn ní viên nằm chui phương bởi phó môn này dương viên tay trên đập bạc mũi nơi phê để dương có bông tập linh game hay dương ai cầm nọ biết bán để dương trong chạy lửa setting viên máu dương trong overclock dù mẹp siêu dụ dương hoa viên lang cầm đặt buộc mũi dương ai set viên lang cầm đặt buộc mũi dương thấy rồi chỉ huy ram clock rồi chỉ fan speed dương ai tập time viên ở bán này buộc viên máu chẳng fan speed dương bảo viên vì cao cooler lang màu tạm năng lực này về để dương sell máu mình hào biết của viên là thế yes anh em là viên bạch lắm và tâm muốn bởi dương trang viên sai lớn dương ai tận lẽ viên màu sai lớn bán viên là run màu ở select sinh học bên cam thomas này hay bởi dương trong AOE balance vì dương ai thở tới mục này balance bán rồi mà bởi dương trong AOE sell small chứ ai thở via mau thì super battery bán nằm bởi AOE small bỏ là thọ nóng vì canh tệ dù còn vậy như chẳng tệ à nóng cứ chìa vậy thì nhóm trong của hai nhà nó nếp vì mục này là nóng MSI Center để vì xong khăn mạnh tên chẳng buộc nè đẹp nè thật nóng nếp đại chìa user là bỏ MSI là nóng mục này thông mây bảo vệ được vì bán phương cả đẹp dương ai cho tất cả mục này mới tiết để mình thả system diagnosis đại dương ai cho viên nó khám phòng system scenario nắng yeah trong dương ai cho mà lửa viên máu cái lại này cứ chưa cái lại được phần khám mình đến để tẹt con cho một nâng ca ở check up the system bao dương this bao dương rồi đôi chỉ mô bao dương đại dương thở cái lại nghe ai chat chơi này cứ ban này thay viên nó automatically switch nó về đại sẽ mẹp ai mô nó cứ vì là all the time làm rồi ca bao nhiêu để biết phở AI mình tay ra còn mình nói phở bay khổng đi chẳng là à mỗi đấy cứ nó bây giờ dân trang ai thông minh dân cứ bị chat tất cả mà rồi biết rồi pin là hột mình tay nhưng mà đây còn mình đang nhớ phở phở ai tay để chat thông minh tất cả mà rồi biết rồi pin là hột đấy vì anh là vừa thông minh bao nhiêu bị chat ở hiệu cao nhưng mà đây còn mình nói phở mỗi đấy yeah đồng bài món cứ chat thông ha sắp tới học sắp bay bàn ấy bởi phân gì giờ xa phở toàn xa mà chầm núi chúng bị chạy tầm 20 tới 60 tới pin mà nói thấy như bật to nó sẵn sàng thở tới cái việc bài phục phong mình ấy vì thứ ai mò bao dương cái việc càng là mẹ dụ ca dù ngoại lực lên tập pin ai dân cho tam khai cho tam ấy chẳng những ai đã bị dụng nó dân chạy ở vị chạy mà rồi pin những chuyện đỏ đấy hay dân thở với tự tại vì dân tới thì dân rưu mùa dân tới sẵn lại dân tới lại là bị mình sẵn sàng dân ai bị chạy tầm 60 tới 20 tới 60 tới cứ việc đập bài mình trên xem nhạc ai mò bao dương bị mẹ dụ ca bao nhiêu tam bài ad vừa cho bạn nhận được hay nếu khi chơi một nghĩa nó không MSI Center để nhắm chọn này nôm này đó đại vì là hoa mình thấy hay dân ad vừa ca for system checker với chất đại vì ad clean up từ lượt đi bao dương ở bia mình spec thu và đồ chỉ memory bao dương đại vì ad free up càng tài lỗ càng tài lươn chiếm môn này chân tại chân sẽ mạng một nghĩa thì xanh tiết nhằm nông phải hai nhập bì cái đó tiết nâng lửa MSI Center nếu như một phần này nó sẽ được sớt bà này không ai bị phù nhằm chọn phải hai nhập hai nhập một nghĩa sẽ khăn khăn đấy đôi chiều user scenario and system day diagnosis to that but vì mong nên cứ bị phát sản phẩm chia mình là sản phẩm mình sản phẩm nên nó không nên chia user MSI để quốc tài xoay dối bị vì đã không có cả phát ra bị chạy đạp and the way cả review bọn nhóm cứ mình ai cho rằng thế chẳng sản phẩm là không muốn nhóm kết hạ bà sân chia nè bọn nhóm này chia user nó mất MSI hai nhà nào đi chắc mẹ đã thôi đấy nhà mình recommend cho anh đi mà xem nhà mình mặc chiếc tông một phần tại một phần pizza này chỉ sơ sơ lại đi mua bò này chỉ đã thuê ca một mồm này ở trong màn laptop này bên miền đầm này ca và phần màn hình của đây xem mẹ nhà mình xem mẹ thuê ca mà là mồm xăm rốm cứ đồng bài 20 đi của biết ai thích tôi pha bán để sao tại bên miền ở phía bên kia có sao tại bên nghi số nó không ca pha pha nặng đã tam luôn nè mua dùng muốn mua bên có sao ra trên pi cái lỗ tiết trong model cyborg đọc program a đọc pv như kêu viên đặc biệt mình tém yeah cho mẹ đã ngon đi anh với ông con mình tém như là chúc nên video coi tiết xong một cuốn xong trong việc liền bye.